Yes, hi everyone. Now we continue our English Headway Free Intermediate. Yeah, so in this video we still continue unit 2. Yeah, let's get together បាទនឹងហើយសួស្តីអ្នកទាំងអស់គ្នាបាទសូមស្វាគមន៍សម្រាប់ការចូលមកទស្សនានៅវីដេអូនេះបាទអឺដោយសារតែយើងមានបាទដោយសារតែខ្ញុំមួយរយៈនេះមានការវល់អញ្ចឹងយើងខានចេញនៅវីដេអូយូរដែរហើយបាទឥឡូវយើងបន្តមេរៀនរបស់យើងទៀតEnglish Headway Free Intermediate ហើយកាលពីវីដេអូមុនក៏ខ្ញុំបានបញ្ចប់នៅ grammar reference រួចហើយដែរបាទអញ្ចឹងអ្នកទាំងអស់គ្នាអាចអនុវត្តបន្ថែមណាបាទអញ្ចឹងវីដេអូនេះយើងនៅបន្ត unit 2 ដដែលបាទអ្នកទាំងអស់គ្នាអាចទៅទំព័រទី22ដើម្បីបន្តសិក្សានៅ English Headway Free Intermediate របស់យើងបាទមុននឹងចូលទៅដល់ទំព័រទី22ខ្ញុំសូមរំលឹកអំពី grammar reference ទាក់ទងទៅនឹង have ហើយនិង have got បាទហើយក៏ខ្ញុំសូមអធិស្ឋានផងដែរចំពោះវីដេអូមុនទាក់ទងនឹង have ហើយនិង have got នេះដែលខ្ញុំនិយាយកន្លែងនេះ form នេះបាទ form នេះគឺខ្ញុំទៅមើលវីដេអូខ្លួនឯងទៅវាឃើញថាវាច្រឡោះកន្លែងហ្នឹងមួយដោយសារអីខ្ញុំនិយាយថា subject plus have ឬក៏ have got បាទច្រឡំមកកន្លែងហ្នឹងណាបាទអញ្ចឹងខ្ញុំសូមអធិស្ឋានបាទឥឡូវខ្ញុំសូមកែតម្រូវតែម្ដងទៅបាទ form ហ្នឹងគឺ subject plus have or has have or has plus object បាទដែលកាលពីវីដេអូមុនខ្ញុំនិយាយថា subject plus have or have got បាទសូមអធិស្ឋានបាទឥឡូវយើង review នៅ have ហើយនិង have got ដើម្បីយើងចូលទៅអនុវត្តលំហាត់របស់យើងនៅក្នុង English Headway Free Intermediate បាទអញ្ចឹងនេះគឺភាពខុសគ្នារវាង have ហើយនិង have got បាទទី1គឺ form យើងដឹងហើយ form subject have or has plus object អានេះតើទៅនឹង have ណាបាទ has ចំលោកគ្រូថា have មិនចំមាន has បាទ has ហ្នឹងគឺយើងប្រើជាមួយនឹង subject អីគេ he she it បាទប្រភពរបស់វាគឺ have តែមួយទេបាទដល់ have got គឺ subject have or has plus got plus object yeah number 2 have not use the contraction not use the contraction ប៉ុន្តែ have got គឺយើងអាចប្រើ contraction បាទណាយើងប្រើ contraction ទី3 have more formal in writing មានន័យថាយើងសរសេរជាផ្លូវការណានៅលើសំណេរណាជាសំណេរផ្លូវការអាហ្នឹងគឺយើងប្រើ have but have got not formal ណា not formal in writing but have got formal for speaking បាទ more formal in speaking បាទអញ្ចឹងនិយាយគឺយើងច្រើននិយាយ have got វិញណាបាទអត់បញ្ហា number 4 have plus noun express an activity or a habit have plus noun plus noun express an activity or a habit យើងមើលឧទាហរណ៍ក្រោមនេះណា have a bath អញ្ចឹង bath ហ្នឹងគឺជាស្អីគឺជាអាងទឹកណាអាងទឹកដល់ have a bath មានន័យថាម៉េចវាទៅជា activity វិញណាទៅជា activity វិញឬក៏ជា habit វិញបាទអញ្ចឹងយ៉ាងដល់ have a bath មានន័យថាងូតទឹកឃើញទេងូតទឹកhave breakfast អញ្ចឹង breakfast ហ្នឹងជា noun ទេណាអាហារពេលព្រឹកដល់ have breakfast ទៅជាញ៉ាំអាហារពេលព្រឹកណាភាសាអាហារពេលព្រឹកដោយ like have got not use like this ណាបាទប៉ុន្តែ have got គឺយើងអត់ប្រើបែបហ្នឹងទេនេះណា not use have got plus noun to express an activity or habit បាទអញ្ចឹងអាហ្នឹងគឺយើងអត់ប្រើទេដូចជា have got a bath no have got breakfast no បាទអញ្ចឹងសូមរំលឹកតែចំណុចហ្នឹងបាទហើយយើងបន្តចូលទៅ English Headway របស់យើងទំព័រទី22តែម្ដងpractice talking about you បាទ 1 look at the example of have or have got in questions negatives and short answers in the speech boom board ណា boom board ហ្នឹងអ្នកទាំងអស់គ្នាឃើញអាហ្នឹង boom board ណា boom board boom board ហ្នឹងណា
yeah how are the form different yeah how are the forms different បាទតើ form វាខុសគ្នាយ៉ាងម៉េចបាទមានខុសគ្នាទី1គឺយើងត្រូវការ do ទី2គឺយើងអត់ត្រូវការ do អាហ្នឹងខុសគ្នាតែហ្នឹងណាតកតងទៅនឹងសំណួររបៀប short answer ឬក៏ question ឬក៏ negative ហ្នឹងណាឥឡូវយើងមើលឧទាហរណ៍មក do you have a car yeah do you have a car yes I do ឬក៏ no I don't yes I do ឬ no I don't yeah have you got a big flat yeah yes I have ឬក៏ no I haven't I don't have a camera yeah I haven't got an iPhone ឃើញទេអញ្ចឹងក្នុងចំណុចនេះខ្ញុំសូមតែបញ្ជាក់តែបន្តិចទេបាទកាលណាយើងប្រើ have got ណា have got អញ្ចឹងបើ have got យើងមិនចាំបាច់ត្រូវការ do ក៏បានដែរណាមិនចាំបាច់ត្រូវការ do ទេមកបង្កើតជាប្រយោគសំណួរប៉ុន្តែ have បើប្រើតែ have គឺយើងចាំបាច់ត្រូវតែមាន do សម្រាប់បង្កើតជាប្រយោគសំណួរតើអ្នកនរគ្នាចំណុចនេះណាបើ have got មិនចាំបាច់ត្រូវការ auxiliary verb do មកជំនួយទេសម្រាប់បង្កើតជាប្រយោគសំណួរប៉ុន្តែបើ have ត្រូវការជានិច្ចនៅ auxiliary verb មកបង្កើតជាប្រយោគសំណួរឬក៏បដិសេធបាទអញ្ចឹងកាលណាសំណួរគេសួរ do យើងឆ្លើយទោះជាមាន have ក៏ដោយណាយើងសួរផ្ដើមដោយ do យើងឆ្លើយមកវិញគឺត្រូវតែ do ប៉ុន្តែបើ have got ចម្លើយមកវិញគឺមក have ត្រូវមាន have មកវិញតោះណាអ្នកនរគ្នាបាទដល់ចំណុចនេះប្រយោគបដិសេធណា I don't have a camera yeah I don't have a camera អាហ្នឹងប្រយោគបដិសេធយើងត្រូវការ do not ណាប៉ុន្តែបើ have got មិនចាំបាច់ទេឃើញទេ I haven't got an iPhone ឃើញទេវាខុសគ្នាចំណុចហ្នឹងអ្នកនរគ្នាត្រូវចាំណាកាលណា have គឺទាមទារប្រយោគបដិសេធប្រយោគសំណួរត្រូវមាន auxiliary verb បើ have got មិនចាំបាច់ទេ yeah okay yeah let's go continue បាទអញ្ចឹងចូលចំណុចទី2 yeah work with a partner ask and answer questions បាទ about this thing បាទអញ្ចឹងគេឲ្យយើង practice ណាសួរជាមួយនឹងដៃគូរបស់យើងអំពីitem ដែលគេឲ្យខាងក្រោមហ្នឹងមានអីខ្លះណាមាន any pets yeah pet you know pet សត្វចិញ្ចឹម yeah a big family yeah a big family គ្រួសារធំ a camera a credit card ណាបានអនុទានឬក៏កាតអនុទាន any turtle yeah any turtle មានន័យថាសត្វណា turtle yeah turtle yeah a garden សួនច្បារ a dictionary yeah វចនានុក្រម any plans yeah any plan for this evening yeah មានន័យថាគម្រោងសម្រាប់ថ្ងៃហ្នឹងណា yeah we any homework yeah your parents many friends បាទអញ្ចឹងចំណុចនេះគេមានន័យថាគេឲ្យប្រើ subject we តើនេះអ្នកនរគ្នាចំណុចនេះគេឲ្យយើងប្រើ subject we បាទដល់នេះយើងអាចប្រើ subject I ណាឬក៏ you សំណួរគឺយើងផ្ដើមដោយ you ឯណាសំណួរគឺ you ឯប៉ុន្តែនេះគេឲ្យ subject we ហើយនេះគេឲ្យ subject អីគេ your parents យេអញ្ចឹងយើងត្រូវបង្កើតប្រយោគសំណួរដោយផ្ដើមដោយ subject ហ្នឹងណាយ៉ាឥឡូវយើងមើលឧទាហរណ៍នេះណា have you got any pets យ៉ានេះឃើញទេ any pets yeah have you got any pet យ៉ាដល់ចម្លើយ yes I have yeah yes I have អញ្ចឹងដូចខ្ញុំបានលើកឡើងសំណួរមិញខាងលើមិញហ្នឹងបាទកាលណាយើងផ្ដើមដោយ have គឺត្រូវតែមាន auxiliary verb ប៉ុន្តែបើ got have got មិនចាំបាច់ទេយ៉ាសង្ឃឹមថាអ្នកទាំងអស់គ្នាអាចអនុវត្តបានចំណុចនេះយ៉ាឥឡូវយើងបន្តចូលចំណុចបន្ទាប់យ៉ា number 3 yeah speaking បាទតកតងទៅនឹងការនិយាយបង្កើតសំណួរដដែលទេ yeah with a partner take turns to ask and answer questions about people in the photos yeah
take turn you know take turn មានន័យថាបដូរគ្នាបដូរឆ្លាស់គ្នាណា yeah take turn to ask and answer the questions yeah មានន័យថាបដូរវេនគ្នាសួរនិងឆ្លើយសំណួរជាមួយនឹងដៃគូ yeah អញ្ចឹងគេឲ្យទៅនេះ student A look at page 154 student B look at page 157 បាទអញ្ចឹងព័ត៌មាននៅក្នុងទំព័រទី154និង157អ្នកទាំងអស់គ្នាអាចបើកសៀវភៅទៅទំព័រហ្នឹងដើម្បី practice អនុវត្តជាមួយនឹងដៃគូរបស់អ្នកយ៉ាអញ្ចឹងខ្ញុំមានជាព័ត៌មាននៅទំព័រហ្នឹងដែរនេះណាហើយខ្ញុំគ្រាន់តែបង្ហើបអ្នកទាំងអស់គ្នាដើម្បីរៀនបង្កើតជាប្រយោគសំណួរដល់ខ្លួនឯងទាក់ទងទៅនឹងព័ត៌មានដែលគេឲ្យនឹងបាទឥឡូវយើងមើលឧទាហរណ៍នេះណាទី1ណា student A នេះណានេះ student B យ៉ាអញ្ចឹង student A គាត់អាចសួរដោយផ្ដើមនេះ where from យើងមើលព័ត៌មានរបស់គាត់អញ្ចឹងកាលណាចំណុចក្នុងទំព័រទី20សំទោសទំព័រទី154ហ្នឹងអ្នកទាំងអស់គ្នាបើកទៅឃើញគេឲ្យជាប្រយោគសំណួរនេះតែគេឲ្យជា blank សម្រាប់យើងសួរទៅ student A ណា student B ដើម្បីបំពេញហើយទម្រង់នៃការសួរគឺដូចគ្នាណា where from អញ្ចឹងយើងមើលនេះកាលណាយើងសួរទៅ student B គឺមានឈ្មោះ2ណាអញ្ចឹងបើមានឈ្មោះ2យើងសួរទៅម៉េច where are they from យើងអាចសួរដោយណា where are they from តើនេះអ្នកអស់នេះព្រោះអី subject ដល់2ណាពហុវចនៈនេះគេសួរដល់ object ដល់2នេះអញ្ចឹងយើងផ្ដើមដោយ where are they from អញ្ចឹងយើងអាចឆ្លើយមកដើម្បីបំពេញតារាងរបស់ student A ដើម្បីបំពេញណាអានេះជាព័ត៌មានរបស់ student A ទេប៉ុន្តែ student A ត្រូវសួរទៅដល់ student B ដើម្បីចង់បានព័ត៌មានពី student B មកបំពេញក្នុងតារាងរបស់ខ្លួនអញ្ចឹងសួរទៅ student B ថា where are they from ដល់ student B គាត់ឆ្លើយវិញthey from the United States rồiហើយ student B នឹងគាត់សួរទៅ student A វិញ student A មានតែមួយទេនេះណា Candela អញ្ចឹងមានតែមួយទេអញ្ចឹងដល់មានតែមួយយើងសួរទៅម៉េចសួរថា where is she from ឬក៏ where does she come from where is she from ក៏បាន where does she come from ក៏បានប៉ុន្តែបើយើងយល់ល្អយើងប្រើទម្រង់ present simple where does she come from ណា where does she come from ឬក៏យើងដាក់ឈ្មោះក៏បានដែរនេះឧទាហរណ៍នេះណាដូចអានេះចឹងដែរណា where are they from ក៏បានឬក៏ where do they come from ណាបាទកាលណាយើងដាក់ they sorry យើងដាក់ do យើងត្រូវមាន verb ណាប៉ុន្តែបើយើងអត់ដាក់ do ទេយើងអាចយក auxiliary verb មកជំនួសបាន yes អញ្ចឹងយើងអាចសួរថា where does នេះសំណួរគេណា where does Candela come from ឬក៏យើងអាចសួរជា form to be ក៏បានដែរ where is she from where is she from អញ្ចឹងក៏បានដែរណាប៉ុន្តែ form របស់យើងគឺរៀន present simple យើងផ្ដើមដោយ do ឬក៏ does អញ្ចឹងយើងសួរតាមទម្រង់នឹងមកអញ្ចឹងដល់ student A គាត់ឆ្លើយថា from Argentina from Argentina អញ្ចឹង student B គាត់ពេញចូលតារាងរបស់គាត់ណាពេញចូលតារាងបាទអញ្ចឹងសំណួរនេះគឺយើងសួរទៅវិញទៅមកដូចគ្នាបាទអញ្ចឹង note នេះគេឲ្យសំណួរនេះណាផ្ដើមដល់អីគេ a big family នេះ a big family អញ្ចឹងសំណួរចម្លើយ yes ឬក៏ no ឃើញទេ yes ឬក៏ no អញ្ចឹងយើងសួរទៅ student A គាត់សួរទៅ student B សួរទៅម៉េច do they have a big family do they have a big family student B គាត់ឆ្លើយមកណាគាត់ big family no just one daughter ឃើញទេ no just one daughter ដល់ student B គាត់សួរទៅ student A វិញសួរថា do ឬក៏ does ណាព្រោះគាត់តែមួយទេ does she have a big family a big family គាត់ឆ្លើយវិញ yes 2 brothers and 2 sisters បាទអញ្ចឹងនេះជាសំណួរចម្លើយ
ហើយសំណួរចម្លើយនេះអ្នកទាំងអស់គ្នាត្រូវគោរពទៅតាម form present simple ណា form present simple បាទការវីដេអូមុនខ្ញុំបានបង្ហាញហើយអំពីpresent simple និង present continuous ហើយនិង have got ហ្នឹងបាទអញ្ចឹងអ្នកទាំងអស់គ្នានៅមិនទាន់ច្បាស់អ្នកទាំងអស់គ្នាអាចទៅបើកមើលវីដេអូមុនឬក៏អ្នកដែលមិនទាន់បានមើលទស្សនានៅវីដេអូមុនអ្នកទាំងអស់គ្នាអាចទៅទស្សនាវីដេអូមុនដើម្បីបង្កើតជាប្រយោគសំណួរសួរទៅលោកតកតងទៅនឹងចំណុចនេះបាទអញ្ចឹងខ្ញុំបង្ហើបចំណុចប៉ុណ្ណឹងអ្នកទាំងអស់គ្នាអាចរៀនបង្កើតដោយខ្លួនឯងបន្ថែមទៀតបាទ Yes thanks for watching បាទសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូនេះទាំងអស់គ្នាតាំងពីដើមរហូតដល់ចប់បាទជាចុងក្រោយសូមអ្នកទាំងអស់គ្នាជួយចុច like បាទហើយចំពោះអ្នកទាំងអស់គ្នាដែលឆ្ងល់ចំណុចណាអ្នកទាំងអស់គ្នាអាច comment នៅខាងក្រោមវីដេអូនេះបានបាទហើយចំពោះអ្នកដែលមិនទាន់ subscribe សូមជួយចុច subscribe និងបើកកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតបាទអញ្ចឹងមានតែប៉ុណ្ណេះបាទសូមអរគុណបាយបាយ